ដូចចាក់ពីខ្នងធ្លុះដល់បេងដូងធ្លីរហូតដល់ថ្លើមស្នេហ៍ដែលបងផ្ដើមបងក៏បាញ់ចប់ដោយមិនបានត្រៀមមិនបានប្រាប់អូនឲ្យការចិត្តសុខសុខក៏ទៅបាត់ឲ្យអូនស្ទើរឈួតស្តាជាដឹងទេថាបេះដូងអូននេះក្រុមគ្រារងចាំសន្យាតាំងពីដើមមកអូនធ្វើគ្រប់យ៉ាងព្រោះតែការស្រឡាញ់អាហារឆ្ងាញ់ឆ្ងាញ់របបល្អល្អគិតដល់បងមុនគេអ្វីដែលរូបបងថាចង់បានអូនមិនដែលប្រកែកមិនដែលមានពេលថាទេបងផាមនុស្សបងចង់ក្បែរគឺជារៀមរាអង្វរម៉ែឲ្យគាត់លក់គោយន្តទុកគ្រាន់ធ្វើជាទុនតែរកស៊ីជាមួយថ្លៃម៉ែក៏ព្រមគាត់ធ្វើតាមសំដីតែអ្នកបដូរផ្លាស់ថ្មីគឺស្រោចចរណៃបំពេញសន្យាមកពីអូនមិនល្អឬរូបអូនក្រឬបងសាវាស្ងាត់ស្ងាត់ឮសំឡេងភ្លេងការគេជាអ្នកណាអស្ចារ្យយ៉ាងអ្វីឯនៅពាក្យសម្បកដែលរូបបងស្បន់ថាព្រមចោលស្ដីគេបានខ្លាយជាប្រពន្ធថ្លៃប្រយ័ត្នណាបងគេគង់ដល់ដៃទឹកភ្នែកដល់ដីក៏លែងមានអ្នកជូតឲ្យឈាមលីទឹកភ្នែកផ្ញើទៅចងដៃថ្ងៃមង្គលជីវាដៃកាន់ដបស្រាជុំនូបាច់ផ្កាផ្ទុយពីកូនក្រមុំជូនពរឲ្យបងបានក្តីសុខឈប់ក៏ហងឈប់ក្បត់រីនៅរស់ធ្វើជាមនុស្សស្មោះតែបើគេក្បត់បងវិញនោះទុកជាវេនកម្មអង្វរម៉ែឲ្យគាត់លក់គោយន្តទុកគ្រាន់ធ្វើជាទុនតែរកស៊ីជាមួយថ្លៃម៉ែក៏ព្រមគាត់ធ្វើតាមសំដីតែអ្នកបដូរផ្លាស់ថ្មីគឺស្រោចចរណៃបំពេញសន្យាមកពីអូនមិនល្អឬរូបអូនក្រឬបងសាវាស្ងាត់ស្ងាត់ឮសំឡេងភ្លេងការគេជាអ្នកណាអស្ចារ្យយ៉ាងអ្វីឯនៅពាក្យសម្បកដែលរូបបងស្បន់ថាព្រមចោលស្ដីគេបានខ្លាយជាប្រពន្ធថ្លៃប្រយ័ត្នណាបងគេគង់ដល់ដៃ
ដល់ដីក៏លែងមានអ្នកជូតអោយពាក្យចុងក្រោយដែលអូនចង់ប្រាប់បើគេធ្វើឲ្យរូបបងឈឺចាំទោះបីអូនស្លាប់ក៏អូនមិនវិលវិញឡើយ
จะពីខ្នងធ្លុះដល់បេងដូងធ្លីរហូតដល់ថ្លើមស្នេហ៍ដែលបងផ្ដើមបងក៏បាញ់ចប់ដោយមិនបានត្រៀមមិនបានប្រាប់អូនឲ្យការចិត្តសុកក៏ទៅបាត់ឲ្យអូនស្ទើរឈួតស្តាជាដឹងទេថាបេះដូងអូននេះក្រុមគ្រារងចាំសន្យាតាំងពីដើមមកអូនធ្វើគ្រប់យ៉ាងព្រោះតែការស្រឡាញ់អាហារឆ្ងាញ់របបល្អគិតដល់បងមុនគេអ្វីដែលរូបបងថាចង់បានអូនមិនដែលប្រកែកមិនដែលមានពីថាទេបងថាមនុស្សបងចង់ក្បែរគឺជារៀមរាអង្វរម៉ែឲ្យគាត់លក់គោយន្តទុកគ្រាន់ធ្វើជាទុនតែរកស៊ីជាមួយថ្លៃម៉ែក៏ព្រមគាត់ធ្វើតាមសំដីតែអ្នកបដូរផ្លាស់ថ្មីគឺស្រោចចរណៃបំពេញសន្យាមកពីអូនមិនល្អឬរូបអូនក្រឬបងសាវាស្ងាត់លឺសំឡេងភ្លេងការគេជាអ្នកណាអស្ចារ្យយ៉ាងអ្វីឯនៅពាក្យសម្បកដែលរូបបងស្បន់ថាប្រំចោស្ដីគេបានខ្លាយជាប្រពន្ធថ្លៃប្រយ័ត្នណាបងគេគង់ដល់ដៃទឹកភ្នែកដល់ដីក៏លែងមានអ្នកជូតឲ្យឈាមលីទឹកភ្នែកផ្ញើទៅចងដៃថ្ងៃមង្គលជីវាដៃកាន់ដបស្រាជុំនោះបាច់ផ្កាផ្ទុយពីកូនក្រមុំជូនពរឲ្យបងបានក្តីសុខឈប់ក៏ហងឈប់ក្បត់រីនៅរੂធ្វើជាមនុស្សស្មោះតែបើគេក្បត់បង